ជំរាបសួរប្រិយមិត្តយ៉ាងស្ដាប់និងអ្នកទស្សនាទាំងអស់គ្នាជាទីនឹករលឹកស្វាគមន៍មកកាន់ Channel របស់យើងខ្ញុំជាថ្មីម្ដងទៀតដែលតែងតែនាំអារម្មណ៍ប្រិយមិត្តទៅកកាយរំលឹកនៅរឿងរ៉ាវព្រេងនិទានខ្មោចព្រីបិសាចនិងអភិយជំនឿដែលចាស់ពីដើមតែងតែនិយាយតគ្នាថ្ងៃនេះដើម្បីបដូររសជាតិនិងបំផេមភាពព្រឺព្រួយយើងខ្ញុំសូមលើកយកនៅប្រធានបទមួយដែលគួរឲ្យខ្លាចបំផុតនិងកំសត់បំផុតនៅក្នុងជំនឿជនជាតិខ្មែរយើងនោះគឺរឿងព្រាយក្រឡាភ្លើងមុននឹងបោះជំហានចូលទៅក្នុងសាច់រឿងខ្ញុំសូមធ្វើការបកស្រាយនៅចំណងជើងនិងប្រវត្តិជំនឿនេះបន្តិចសិនតើអ្វីទៅជាព្រាយក្រឡាភ្លើងតាមជំនឿរបស់ដូនតាខ្មែរពីសម័យបុរាណព្រាយក្រឡាភ្លើងគឺជាវិញ្ញាណក្ខន្ធរបស់ស្ត្រីដែលបានស្លាប់បាត់បង់ជីវិតនៅក្នុងអំឡុងពេលឆ្លងទន្លេសម្រាលកូនហើយកូននោះមិនបានកើតមកដោយសុវត្ថិភាពឬស្លាប់ទាំងម្ដាយទាំងកូនចាស់ជឿថាវិញ្ញាណប្រភេទនេះមានឫទ្ធិបារមីខ្លាំងពូកែនិងកាចសាហាវបំផុតព្រោះនាងស្លាប់ទៅដោយក្តីឈឺចាប់ក្តីអាល័យចំពោះកូននិងគំនុំជារឿយគេតែងតែឮសំឡេងស្ត្រីបំពេកូនឬសំឡេងទារកយំនៅពេលកណ្ដាលអាធ្រាត្រហើយវិញ្ញាណនេះតែងតែវិលវល់មករកប្តីរបស់ខ្លួនវិញដើម្បីកុំឲ្យខាតពេលយូរសូមប្រិយមិត្តបិទភ្លើងបិទភ្នែកហើយស្រមៃត្រឡប់ទៅកាន់ភូមិស្រុកចំការនាសម័យកាលកន្លងទៅទាំងអស់គ្នាកាលពីអតីតកាលមានភូមិមួយឈ្មោះថាភូមិអូស្វាយដែលមានទីតាំងនៅក្បែរជើងភ្នំដ៏ស្ងាត់ជ្រងំមួយនៅក្នុងភូមិនោះមានប្តីប្រពន្ធមួយគូទើបតែរៀបការនឹងគ្នាបានជាង1ឆ្នាំប្តីឈ្មោះសេឡាជាបរិសឧស្សាហ៍ព្យារាមរីឯប្រពន្ធឈ្មោះរំដួយជានារីមានរូបសម្រស់ស្រស់សោភាស្លូតបតនិងកំពុងតែពពោះតូនដំបងបាន9ខែទៅហើយជិតនឹងដល់ថ្ងៃសម្រាលជីវិតគ្រួសារនេះពោពេញទៅដោយក្តីសុខដោយរងចាំតែថ្ងៃដែលកូនតូចកើតមកដើម្បីបំពេញសុភមង្គលតែប៉ុណ្ណោះរហូតដល់ថ្ងៃមួយមេឃស្រាប់តែប្រែប្រួលខ្យល់ព្យុះចាប់ផ្ដើមបក់បោកយ៉ាងខ្លាំងភ្លៀងធឿកលាយឡំរឹងផកោរន្ទះក៏ក្រើកញ័ររង្គើទាំងផែនដីថ្ងៃនោះសេឡាត្រូវធ្វើដំណើរទៅកាន់ទីប្រជុំជនខេត្តតាំងពីព្រឹកព្រលឹមដើម្បីទិញថ្នាំសង្កីនិងសម្ភារៈសម្រាប់ត្រៀមពេលប្រពន្ធឆ្លងទន្លេដោយសន្យាថានឹងត្រឡប់មកវិញនៅពេលល្ងាចប៉ុន្តែដោយសារព្យុះភ្លៀងខ្លាំងផ្លូវត្រូវកាត់ផ្ដាច់សេឡាមិនអាចធ្វើដំណើរត្រឡប់មកភូមិវិញទាន់ពេលឡើយស្របពេលជាមួយគ្នានោះនៅឯផ្ទះរំដួលស្រាប់តែឈឺពោះឆ្លងទន្លេមុនកំណត់អ្នកជិតខាងបានប្រញាប់ប្រញាល់រត់ទៅហៅយាយម៉បឈ្មោះបុរាណប្រចាំភូមិឲ្យមកជួយសំឡេងស្រែកថ្ងោរដោយក្តីឈឺចាប់របស់រំដួលបានបន្លឺឡើងលាយឡំនឹងសំឡេងផ្គររន្ទះនាងខំប្រឹងទាល់ទៅអស់កម្លាំងពីខ្លួនញើសហូរចោកពេញផ្ទៃមុខយាយខ្ញុំឈឺណាស់ជួយកូនខ្ញុំផងតើបងសេឡាមកដល់ហើយឬនៅរំដួលសួរទាំងសៅសម្លឹងទៅមាត់ទ្វាររងចាំមើលផ្លូវប្តីយាយម៉បទឹកមុខភ័យស្លែកព្រោះទារកក្នុងផ្ទៃស្ថិតក្នុងទីតាំងមិនល្អទទឹងខ្លួនពិបាកនឹងប្រសូតអ្នកភូមិខំប្រឹងជួយប៉ុន្តែដោយគ្មានពេទ្យជំនាញនិងខ្វះឧបករណ៍ពេលវេលាចេះតែកន្លងផឹកទៅកម្លាំងរបស់រំដួលក៏កាន់តែខ្សោយទៅទីបំផុតក្រោមសំឡេងរន្ទះបាញ់ក្រាំងកណ្ដាលអាធ្រាត្រសំឡេងស្រែកថ្ងោររបស់រំដួលក៏បានស្ងាត់ឈឹងនាងបានដាច់ខ្យល់ស្លាប់ទាំងភ្នែកបើកថ្លុងរីឯកូនក្នុងផ្ទៃក៏មិនអាចសង្គ្រោះបានព្រឹកឡើងពេលសេឡាធ្វើដំណើរមកដល់ផ្ទះឃើញអ្នកភូមិកំពុងរៀបចំចាត់ចែងសាកសពប្រពន្ធខ្លួនសេឡាបានទម្លាក់អីវ៉ាន់ចោលរត់ទៅអបសពប្រពន្ធយំសោកបោកខ្លួនស្ទើរតែដាច់ខ្យល់តាមនាងយោងតាមជំនឿអ្នកភូមិសពស្ត្រីស្លាប់ទាំងទារកក្នុងផ្ទៃបែបនេះគេមិនហ៊ានទុកយូរទេគឺត្រូវប្រញាប់យកទៅកប់នៅឯព្រៃស្មោះសានឆ្ងាយពីភូមិនឹងត្រូវនិមន្តលោកមកសូត្រធម៌បិទខ្ទសដើម្បីការពារកុំឲ្យវិញ្ញាណនាងក្លាយជាព្រាយក្រឡាភ្លើងប៉ុន្តែដោយក្តីស្រឡាញ់អាល័យសេឡាបានអង្វរអ្នកភូមិសុំកប់សពរំដួលនៅឯជុងភូមិក្បែរដើមពោធិធំដើម្បីងាយស្រួលគេទៅអុជធូបសួរសុខទុក្ខចាប់ពីយប់តែកប់សពរំដួលរួចបរិយាកាសក្នុងភូមិទាំងមូលប្រែជាស្ងាត់ជ្រងំខុសធម្មតាឆ្កែក្នុងភូមិដែលធ្លាប់តែព្រុសក៏ស្រាប់តែលូងំរំពងពីចុងភូមិមកដល់ដើមភូមិស្ដាប់ទៅគួរឲ្យព្រឺរោមខ្ញាក់ខ្ញាក់នៅពាក់កណ្ដាលអាធ្រាត្រខ្យល់ត្រជាក់ចាប់ដើមបក់ចូលតាមប្រហោងជញ្ជាំងផ្ទះរបស់សេឡា
សេឡាដែលកំពុងដេកអោបអាវយកមើលរំដួលដែលក្តីនឹករលឹកស្រាប់តែត្រជាគេបានលីសំឡេងដ៏ស្រាលស្រទន់មួយហោះមកតាមខ្យល់អើយកូនម្ដាយអើយគេងទៅកូនគុំយំអីឪពុកកូនចោលយើងហើយសេឡាបើកភ្នែកព្រឺតនោះគឺសំឡេងរបស់រំដួលពិតជាសំឡេងរបស់នាងមែនគេក្រោកពីគ្រែដើរទៅបើកទ្វារផ្ទះនៅក្រោមពន្លឺព្រះច័ន្ទដែលបាំងដោយកពុកស្រអាប់សេឡាបានឃើញរូបរាងស្ត្រីម្នាក់ស្លៀកសំពត់ពណ៌សស្ក្បោះសក់វែងទម្លាក់រហូតដល់ដីកំពុងឈរយល់ដៃ3កូននៅក្រោមដើមភូជុំភូមិសេឡាភ្លេចអស់ការភ័យខ្លាចក្នុងចិត្តគិតតែពីនឹកប្រពន្ធក៏ដើរតម្រង់ទៅរកនាងរំដួលអូនរំដួលមែនទេបងសុំទោសដែលបងមកមិនទាន់បងសុំទោសសេឡានិយាយទាំងអួរដើមកនាងងាកមុខយឺតមុខនាងសស្ក្បោះគ្មានឈាមសូម្បីមួយដំណក់ភ្នែកនាងក្រហាយឆ្អាលសម្លឹងមកសេឡារំដួលញញឹមយ៉ាងត្រជាក់រួចលូកដៃមកខាងមកកាន់សេឡាក្លិនស្អុយរលួយលីឡំនឹងក្លិនឈាមបានចេះមកប៉ះច្រមុះសេឡាបងសេឡាខ្ញុំរងាណាស់កូនយើងក៏ឃ្លានណាស់ដែរបងមកនៅជាមួយខ្ញុំនឹងកូនទៅបានទេសំឡេងរបស់នាងស្អាតក្រឡូលែងមានភាពផ្អែមល្ហែមដូចមុនទៀតហើយពេលសេឡាកំពុងតែងងឹតមុខរកឈានជើងដើរទៅរកនាងស្រាប់តែមានសំឡេងឆ្កែព្រុសយ៉ាងខ្លាំងព្រមជាមួយពន្លឺភ្លើងគោមរបស់អ្នកភូមិនិងលោកគ្រូអាចារ្យដែលបានលួចតាមដានសេឡាព្រោះខ្លាចមានរឿងម្លអាសេឡាឈប់ភ្លាមកុំទៅចិត្តវាឲ្យសោះវាមិនមែនជាប្រពន្ធឯងទេវាជាព្រីក្រឡាភ្លើងលោកតាអាចារ្យស្រែកយ៉ាងខ្លាំងគ្រាន់តែឮសំឡេងមនុស្សច្រើនវិញ្ញាណរំដួលក៏បញ្ចេញសំឡេងស្រែកក្រហឹមយ៉ាងកាចសាហាវទិដ្ឋភាពដ៏ស្រទន់មុននេះបានប្រែក្លាយទៅជារូបរាងដ៏គួរឲ្យរន្ធត់សម្លៀកបំពាក់ពណ៌សប្រែជាត្រឡាក់ពេញទៅដោយឈាមខ្មៅកកភ្នែកលៀងចេញមកក្រៅហើយអ្វីដែលនាងកំពុងបីក្នុងដៃមិនមែនជាទារកទេតែជាដុំឈាមនិងពោះវៀនដ៏គួរឲ្យខ្ពើនរអើមហេតុអីអ្នកឯងញោមគ្នាបដិនិស្ស័យពួកយើងខ្ញុំទាមទារយកតែប្តីខ្ញុំវិញទេព្រីរំដួលស្រែកគំរាមលីឡំនឹងខ្យល់គួចបក់យ៉ាងខ្លាំងលោកតាអាចារ្យមិនបង្អង់យូរបានទាញខ្សែសីមានិងទឹកមុនប្រោះព្រំទៅលើដីព្រមទាំងសូត្រធម៌បាលីយ៉ាងខ្លាំងអូមអ្នកមោពុទ្ធាយៈវិញ្ញាណសត្វលោកដែលស្លាប់ទៅហើយត្រូវទៅតាមកម្មកុំមកនៅបៀតបៀនមនុស្សរស់ទៀតចូលឯងទៅកាន់ទីស្ងប់ចុះព្រីរំដួលត្រូវទឹកមុនក្តៅក្រហាយស្រែកយំយ៉ាងឈឺចាប់និងសោកសង្រេងនាងសម្លិនមើលទៅសេឡាជាលើកចុងក្រោយទឹកភ្នែកឈាមហូរស្រក់ចុះមករួចក៏រលាយបាត់ទៅជាផ្សែងខ្មៅហោះចូលទៅក្នុងភ្នោវិញសេឡាបានត្រឹមតែលុតចង្គង់យំអាណិតប្រពន្ធដែលត្រូវរងទុក្ខវេទនាទាំងពេលរស់និងពេលស្លាប់ព្រឹកឡើងអ្នកភូមិនិងសេឡាបាននិមន្តព្រះសង្ឃមកសូត្រមន្តដោះអង្ខារានិងធ្វើពិធីតាមបែបសាសនាដើម្បីផ្ដាច់និស្ស័យម្ដាយនិងកូនក្នុងផ្ទៃឲ្យវិញ្ញាណពួកគេបានតែចាប់ជាតិជាថ្មីកុំឲ្យវិលវល់ជាព្រាយក្រឡាភ្លើងបន្តទៀតចាប់ពីថ្ងៃនោះមកសំឡេងយំបំពេកូននៅកណ្ដាលអធិរតក៏លែងមានឮទៀតដែរប៉ុន្តែរឿងរ៉ាវដ៏កំសត់និងរន្ធត់មួយនេះនៅតែដក់ជាប់ក្នុងអារម្មណ៍អ្នកភូមិអូស្វាយជារៀងរហូតមករឿងនិទាននេះចង់បង្ហាញពីក្តីស្រឡាញ់ដ៏ធំធេងរបស់ម្ដាយចំពោះកូននិងការរំលឹកដល់ស្ត្រីទាំងឡាយដែលបានលះបង់ជីវិតក្នុងពេលផ្ដល់កំណើតដល់កូនសូមអរគុណប្រិយមិត្តដែលបានចំណាយពេលស្ដាប់សាច់រឿងរបស់យើងខ្ញុំនៅថ្ងៃនេះតើប្រិយមិត្តធ្លាប់ឮចាស់និយាយរឿងព្រាយកលាភ្លើងបែបនេះដែរឬទេអាចបញ្ចេញមតិនៅខាងក្រោមបានសូមជូនពរលោកអ្នកជួបតែសេចក្តីសុខសុវត្ថិភាពគ្រប់ពេលវេលារាត្រីសួស្តី